ះលុយចិត្ត460,000ដុល្លារបង្កើតល្បែង Squid Game ពិតមនុស្សបុកលេងមែនក្តាន់ព្រឹកឡើងអត់ដឹងធ្វើអីញ៉ាំសាកល្បងបបកំប៉ុងខ្នោថ្មីអស់លីងមីស្ទ័របីសត្រូវបានគេស្គាល់ថាជា YouTuber ដ៏ល្បីមួយរូបបានចំណាយប្រាក់រាប់លានដុល្លារសាងសង់ឡើងវិញនៅទីតាំងទាំងស្រុងឲ្យដូចទៅនឹងរឿងភាគកូរ៉េដ៏ល្បី Squid Game ការសាងសង់ទីតាំងលេងហ្គេមនេះដែរគឺមានសភាពដូចគ្នាពិតទៅនៅក្នុងរឿងតែម្ដងដោយរូបលោកថែមទាំងប្រកាសស្វែងរកអ្នកចូលរួមប្រកួតជោគរង្វាន់ទឹកប្រាក់សរុបចំនួន456,000ដុល្លារទីផងដោយឡែកចំណុចដែរខុសគ្នាទៅនឹងរឿង Squid Game នោះត្រង់ថាហ្គេមពិតបង្កើតឡើងនេះគឺអ្នកដែលចាញ់និងមិនត្រូវបានបាញ់សម្លាប់ចោលដូចនៅក្នុងរឿងនោះឡើយការបង្កើតល្បែង Squid Game ពិតរបស់ Mr. Beast បានទាក់ទាញមនុស្សចំនួន456នាក់ឲ្យចូលរួមប្រកួតដើម្បីដណ្ដើមយកទឹកប្រាក់ដ៏ច្រើនសន្ធឹកនេះព្រឹកឡើងអត់ដឹងធ្វើអីញ៉ាំសាកល្បងបបកំប៉ុងខ្នោថ្មីអស់លីង